សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបឆាសណ្ដែកគោជាមួយសាច់សាច់ជ្រូកមែនឆាសណ្ដែកគោជាមួយសាច់ជ្រូកដូច្នេះបងប្អូនរងចាំទស្សនានៅពេលបន្តិចទៀតនេះនេះគឺជាថ្លើមជ្រូកហើយនឹងសាច់ជ្រូកThank you.
ថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនានៅខ្សែវីដេអូរបស់ខ្ញុំបាទសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីចេះតែមានបានជៀសវាងជំងឺនឹងកាត់គ្រប់ប្រភេទសូមអរគុណនិងអរព្រះគុណ